ទីនេះទីតាំងទីស្នាក់ការអង្គការសហប្រជាជាតិស្ថិតនៅបូរីញូវយ៉កសហរដ្ឋអាមេរិកថ្ងៃនេះថ្ងៃទី20ខែឧសភាឆ្នាំ2024ស្មារតីព្រះសង្ឃខ្មែររួមទាំងព្រះសង្ឃជួនជាតិសាសន៍ដតៃទៀតបាននិមន្តនិងអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យវិសាខ UN ហើយនេះទង់ជាតិជាង100ជាតិសាសន៍ដែលបានបណ្ដែតនៅខាងមុខទីស្នាក់ការអង្គការសហប្រជាជាតិហើយក្នុងនោះមានទង់ជាតិខ្មែរយើងផងដែរហើយមានពិធីសំខាន់ថ្ងៃនេះគឺមានការប្រារព្ធនៅពិធីបុណ្យវិសាខ UN អញ្ចឹងហើយគឺសូមពុទ្ធបរិស័ទទាំងអស់នៅក្នុងប្រទេសក្រៅប្រទេសត្រេកអរជ្រះថ្លាអនុមោទនាហើយខ្ញុំប្រកាសអាត្មាភាពនឹងសូមការអនុញ្ញាតពីប្រកាសណាលោកចាស់ដែលនិមន្តមកចូលរួមដើម្បីមានចំណាប់អារម្មណ៍តាក់ទងនឹងពិធីបុណ្យវិសាខកម្ពុជាសម្រាប់ពិភពលោកហើយដែលឡាយនៅក្នុងទីនេះគឺទីស្នាក់ការអង្គការសហប្រជាជាតិនេះព្រះអង្គគ្រូហាក់សៀងហៃនិមន្តមកពីកម្ពុជាខ្ញុំប្រកាសណាសូមនិមន្តសម្រាប់អារម្មណ៍បន្តិចទៅនឹងកម្មវិធីបន្ទាប់ណា UN ណាសូមឆ្នាំនេះនៅ UN ទីស្នាក់ការកណ្ដាលអង្គការសហប្រជាជាតិប្រពៃវិសាខកម្ពុជាតាមដឹងមកខកខាន3ឆ្នាំដែរដោយសារ COVID ហើយឆ្នាំនេះក៏ចាប់ផ្ដើមសាជាថ្មីយើងឃើញថាអាត្មានេះមានប្រសង់ដែលកាន់ប្រទេសកាន់ពុទ្ធសាសនាបាននិមន្តមកតបហើយប្រសង់ខ្មែរយើងក៏នឹងចូលរួមក្នុងកម្មវិធីនឹងផងដែរហើយបងគ្រូចន្ទសិជនស្មារតីមកនេះនៅខ្មែរយើងយកជ្រើហើយបងមួយបងពីរហ្នឹងហើយព្រះហើយហើយស្មារតីពិតជាសប្បាយចិត្តបានចូលរួមកម្មវិធីនេះតំណាងឲ្យទៅកម្ពុជាហើយពុទ្ធបរិស័ទទាំងអស់ក៏គោរពច្រើនថ្លែងមន្តនីដោយសារយើងឃើញថាស្ថាប័នដល់កំពូលរបស់ពិភពលោកគឺស្ថាប័នដែលជាអង្គការមានសមាជិកប្រទេសកាន់ប្រទេសលើពិភពលោកណាហើយក្នុងនោះប្រទេសកាន់ពុទ្ធសាសនាក៏ច្រើនដែរហើយយើងនឹងគោរពអស់គ្នានៅក្នុងសាលប្រជុំធំតែម្ដងក៏យ៉ាងអរគុណណាបងឥឡូវនេះខ្ញុំប្រកាសណាសូមនិមន្តព្រះអង្គគ្រូសុកធាវីព្រះអង្គគ្រូមនិបត្តតោសុកធាវីណាសូមណាថ្ងៃនេះដោយសារមានកម្មវិធីសំខាន់នៅទីស្នាក់ការអង្គការសហប្រជាជាតិខ្ញុំប្រកាសណាសូមរដ្ឋនីព្រះអង្គគ្រូសុកធាវីមានចំណាប់អារម្មណ៍ទាក់ទងនឹងវិសាខ UN ខ្លះទៀតសូមរដ្ឋនីនិមន្តចាំបើលើកទី1ដូចគ្នានឹងលើកទី1ដូចគ្នានឹងមកចូលរួមនៅ UN ណាហើយឮថាគេផ្អាកធ្វើប្រហែលឆ្នាំហើយមក COVID នេះហើយថ្ងៃនេះឮថាបើកចាប់ផ្ដើមធ្វើវិញអញ្ចឹងទៅហើយចៃដន្នក៏មានកិច្ចទៅមក DC ផង
ឌីស៊ីហ្នឹងមានត្រូវបូជាប្រតិបអីនៅកន្លែងវាមានឯករាជ្យគេណាហើយលើកទី1ដែរហ្នឹងដុកទ័រវ៉ាងម៉ូគាត់ផ្ដល់ដំណឹងទៅណាអត់ចង់បានប្រសង់ឲ្យខ្មែរយើងទៅចូលរួមលាក់ពាក់បែបបៃនីអីចឹងចង់បង្ហាញឲ្យឃើញឃើញវនៅ DC ហ្នឹងគេធ្វើនៅទីសាធារណៈផងហើយមែនតើនៅ UN នេះគេធ្វើច្រើនឆ្នាំហើយគាត់ណាហើយប៉ុន្តែលើកទី1ឲ្យកណ្ណាមកចូលរួមឲ្យលើកទី1គូលើកទី2ណាមានអីណាគិតថាជាឱកាសប្រសង់ខ្មែរយើងគួរតែមានឱកាសចូលរួមឲ្យបានញឹកញាប់នៅកន្លែងហៅថាស្ថា